រឿងរ៉ាវស្នេហាអ្នកទាំងពីរមកដល់ពេលនេះមិនទាន់ចប់អារម្មណ៍អូនមិនស្ងប់តែនិយាយថាអូនស្អប់រូបគេចាំបាច់កុហកបងធ្វើអីសំដែងធ្វើអីហត់ខ្លះទេក្បែរបងគ្រប់ពេលមាននៅតែកាមានអារម្មណ៍ថាហត់នៅមែនទេឃើញអូនសំដែងធ្វើជាស្រឡាញ់បើសិនជាសំខាន់មិនប្រកាន់ឲ្យតែអូនសប្បាយជាសង្សារក៏មិនដូចសង្សារបញ្ចប់ឆានខំស្នេហាខ្លាំងខ្លាបងនឹងទៅឆ្ងាយអូនគុំស្ដាយបងអីណាគុំជាជាងកុហករូបបងដងហើយម្ដងទៀតគ្មានប្រយោជន៍ទេអូននៅតែទាក់ទងនឹងគេក្នុងស្នេហាមើលមកបងដូចជាមនុស្សងងប៉ុន្តែប្រាប់ចង់ឲ្យអូនដឹងថាបងគ្មានចេតនាធ្វើជាអ្នកទី3មកដល់ពេលនេះមិនទាន់ចប់អារម្មណ៍អូនមិនស្ងប់តែនិយាយថាអូនស្អប់រូបគេចាំបាច់កុហកបងធ្វើអីសំដែងធ្វើអីហត់ខ្លះទេក្បែរបងគ្រប់ពេលមាននៅតែកាមានអារម្មណ៍ថាហត់នៅមែនទេឃើញអូនសំដែងធ្វើជាស្រឡាញ់បើសិនជាសំខាន់មិនប្រកាន់ឲ្យតែអូនសប្បាយជាសង្សារក៏មិនដូចសង្សារបញ្ចប់ឆានខំស្នេហាខ្លាំងខ្លាបងនឹងទៅឆ្ងាយអូនគុំស្ដាយបងអីណាគុំជាជាងកុហករូបបងដងហើយម្ដងទៀតគ្មានប្រយោជន៍ទេអូននៅតែទាក់ទងនឹងគេក្នុងនាមស្នេហាមើលមកបងដូចជាមនុស្សងងប៉ុន្តែប្រាប់ចង់ឲ្យអូនដឹងថាបងគ្មានចេតនាធ្វើជាអ្នកទី3កុំព្យាយាមកុហករូបបងម្ដងហើយម្ដងទៀតគ្មានប្រយោជន៍ទេអូននៅតែទាក់ទងនឹងគេក្នុងនាមស្នេហាមើលមកបងដូចជាមនុស្សងងប៉ុន្តែប្រាប់ចង់ឲ្យអូនដឹងថាបងគ្មានចេតនាធ្វើជាអ្នកទី3បងគ្មានចេតនាធ្វើជាអ្នកទី3រូបបងដងហើយម្ដងទៀតគ្មានប្រយោជន៍ទេអូននៅតែទាក់ទងនឹងគេក្នុងនាមស្នេហាមើលមកបងដូចជាមនុស្សងងប៉ុន្តែប្រាប់ចង់ឲ្យអូនដឹងថាបងគ្មានចេតនាធ្វើជាអ្នកទី3កុំព្យាយាមកុហករូបបងម្ដងហើយម្ដងទៀតគ្មានប្រយោជន៍ទេអូននៅតែទាក់ទងនឹងគេក្នុងនាមស្នេហាមើលមកបងដូចជាមនុស្សងងប៉ុន្តែប្រាប់ចង់ឲ្យអូនដឹងថាបងគ្មានចេតនាធ្វើជាអ្នកទី3បងគ្មានចេតនាធ្វើជាអ្នកទី3